ឹករឿងស្នេហ៍ក្រឡាប់ព្រួលប្រែផ្លាស់វេនដូចខែរស់នោចញ៉ាមានកណើតវៀងនូនជីវិតកំហិតវាសនាឲ្យជុំបោផាជាផ្កាអស់ក្លិនបងតទួលយកមកថ្នមរាំងសាតបនឹងវាសនាមិនស្អប់ជីវាជួយស្រងមានឆ្អិនព្រោះនៅថ្ងៃកាបាត់គូដណ្ដឹងរឿងខ្មាំងចាងនឹងអូនឈឺអោរ៉ាលោកពូមិនក៏លោកពូនិយាយផ្ដេសផ្ដាសយ៉ាងនេះឬមួយលោកពូចង់បដាយឲ្យបងស្រីខ្ញុំនិងបងថ្លៃខ្ញុំឆ្លោះគ្នាតទៅទៀតទៅពូសบายចិត្តមានដែរទីអើពេលដែលខ្ញុំនឹកឃើញគេបញ្ចុះបញ្ចូលខ្លារខិនទៅសម្រាប់អ្នកប្រុសធំខ្ញុំចង់តែឲ្យអ្នកនាងធំលែងលះជាមួយគាត់ភ្លាមមួយរំពេចទេល្អម៉ាខ្ញុំយល់ថាប៉ាថោះគឺមិនអញ្ចឹងនោះទេពួកយើងប្រហែលជាមានការយល់ច្រឡំនឹងគាត់តិចដឹងប៉ាត់មែនហើយបាត់ទោះជាថាលោកអ៊ំមានអីគួរឲ្យសង្ស័យក៏យើងតែទៅរកផោះតាំងឲ្យឃើញសិនដែរមិនគួរលោកអ៊ំធ្វើយ៉ាងនេះទេអ្នកទាំងអស់គ្នាខ្ជិលខ្ជាពេកហេតុនេះហើយមនុស្សល្អឬអាក្រក់អ្នកទាំងអស់គ្នាអត់ដឹងទេបាទទោះយ៉ាងណាក៏ដោយយើងនៅក្នុងផ្ទះតែមួយជា20ឆ្នាំទៅហើយអឺឥឡូវចេះចាស់ណាពេលដែលបងសងចេញពីពេនពួកយើងរើទៅនៅផ្ទះចាស់វិញទៅវាជាការល្អជាងមិនគួរនៅក្នុងផ្ទះនេះទាស់ជាមួយនឹងបងស្រីតោះទៅទីទីលោកប៉ាលោកប៉ាមកវិញហើយមែនទេបងជិនភូបានថតរបស់ឯងមកវិញហើយណាមិនដឹងតាំងពីមកទេមិនកំតាំងឃើញមកវិញទៀតណាលោកអ៊ំអ៊ំស្រីនឹងលោកអ៊ំស្រីគ្នាហើយត្រឡប់មកវិញហើយមែនទេអត់ទេមីងឡើងទូរស័ព្ទមកប្រាប់យើងថារកឃើញគួយសៀងហើយឲ្យយើងប្រញាប់មកវិញណាតាមរកគួយសៀងឃើញហើយឯងបងប្រុសបងនិយាយនេះជាការពិតទេហើយមីងឡើងគេប្រាប់ខ្ញុំតាមទូរស័ព្ទខ្ញុំមិននឹកស្មានថាពិតឬមិនពិតទេនោះគឺប្រហែលជាមីងឡើងគេចង់ឲ្យយើងនឹងត្រឡប់មកផ្ទះវិញចេះតែកុហកយើងតិចដឹងបងស្រីលោកប៉ាជីភួរមិននឹកស្មានថាប្តីប្រពន្ធឯងទាំងពីរព្រោះតែឆ្លោះគ្នាទីបំផុតតាមរកកូនស្រីឃើញឆ្លោះគ្នានេះមានតម្លៃមែនលោកប៉ាមិនបានចេះនិយាយយ៉ាងនេះបងចៅយ៉ងបងនិយាយនេះបានន័យថាម៉េចនឹងព្រោះថាប្តីប្រពន្ធគេទាំងពីរឆ្លោះគ្នាអ៊ីហ្វុងក៏ទៅនៅក្នុងផ្ទះរបស់មីជីនៅក្នុងឱកាសចែកដណ្ដឹងថាមីជីតាមពិតគឺជាកូនស្រីរបស់ពួកគេដែលបានខ្លួនយូរឆ្នាំហើយគួយសៀងបងស្រីបងចៃយ៉ងនេះជាការពិតទីណែ
នាងនាងពិតជាគួយសៀងមែនណាទីមផតកូនមកវិញហើយគួយសៀងទីមផតកូនមកវិញហើយកូនដឹងទេការនោះប៉ាត់ធ្វើឲ្យកូនបាត់ខ្លួនប៉ាពិបាកចិត្តយ៉ាងណាទៅលោកប៉ាបានហើយឲ្យតែកូនមកវិញជាការប្រសើរឥឡូវនេះពួកយើងតឲ្យធូបជូនឲ្យធូបជូនណាពួកយើងតឲ្យធូបជូនជាដូនជីតាគ្រូសាតកូលាវឲ្យដឹងអំពីរឿងនេះផងទៅចុះណាអង្គគេបានដឹងថាកូនត្រឡប់មកវិញមកទៅយើងជីដូនជីតាគ្រួសារតកូលាវទាំងឡាយចេញជ័យភូមានរឿងមួយចង់ជម្រាបកាលពីជា20ឆ្នាំមុនកូនស្រីខ្ញុំអង្គុយសៀងដែលធ្វើឲ្យបាត់ខ្លួននោះបានរកឃើញហើយថ្ងៃនេះនាងត្រឡប់មកវិញសូមអរជាដូនជីតាជួយថែរក្សាអង្គុយសៀងឲ្យបានសេចក្តីសុខនិងមានសុខភាពល្អរឿងរបស់បងជួយថែរក្សាខ្ញុំតាមរកគួយសៀងមកវិញហើយរយៈពេលជាង20ឆ្នាំមកនេះដែលខ្ញុំពិបាកចិត្តទីបំផុតបានធូរស្រាលបន្តិចហើយបងប្រុសពលឹងបងសប្បាយចិត្តណាស់តាមមែនទេបងស្រីកុំរំអីលើកណាក៏លប៉ាយំនៅចំពោះមុខដូនតាដែរមីឡាំងមិននិយាយខ្ញុំពិតជាមិនបានចាប់អារម្មណ៍សោះហេតុអីក៏ជីងផឹងថ្លៃបង្គំជីដូនជីតាលើកណាក៏យំដែរឬមួយក៏គាត់ចោលផ្លាក់ព្រលឹងរបស់ជីងហ៊ូទុកនៅក្នុងនេះទីដែរលោកលីញ៉ាអរគុណលោកជួយថែរក្សាកូនស្រីរបស់យើងធំពេញវ័យយ៉ាងនេះខ្ញុំសូមតំណាងឲ្យសុំដំណើរគ្រូសាត់កូលាវអរគុណទៅលោកទេលោកអគ្គនាយកកុំធ្វើអញ្ចឹងខ្ញុំមិនអាចទទួលបាននោះទេប៉ាលោកជាឪពុកចិញ្ចឹមរបស់បងស្រីបើគិតទៅលោកប៉ានឹងគាត់មានឋានៈដូចគ្នាទេលោកប៉ាថ្វាយមកគុំគាត់វាដូចជាមិនសមទេទូឲ្យកូនចុះណាអេណែមិនបាច់ទេមិនបាច់ទេមិនបាច់ទេ
ថ្ងៃក្រោយសុំឲ្យតអ្នកទាំងអស់គ្នានឹងងំមីជីទៅលេងនឹងខ្ញុំទៅខ្ញុំពេញចិត្តណាស់ទៅហើយលោកប៉ែលោកលីសូមលោកកំប្រួយថ្វីត្បិតថាកុយសៀងត្រឡប់មកគ្រួសារខ្ញុំវិញប៉ុន្តែនាងនៅតែជាកូនស្រីរបស់លោកពួកខ្ញុំមិនត្រឹមតែមិនហាមឃាត់នាងទៅលេងលោកទេហើយក៏ស្វាគមន៍លោកមកនៅជាមួយពួកខ្ញុំដែរគ្រួសារទាំងមូលជួយថែរក្សាគ្នាទៅវិញទៅមកមែនណាស្វាគមន៍លោកអ៊ំមកគ្រួសារយើងកាន់តែអ៊ូអរថែមទៀតមិនហើយមីងឡាងឯងទូរស័ព្ទទៅប្រាប់លោកតារបស់ឯងឲ្យដឹងអំពីដំណឹងល្អនេះផងហើយយើងជឿថាលោកតារបស់ឯងប្រកាសជាសុខចិត្តណាស់ណាអឺហ៎ប៉ុន្មានណាអូល្អណាស់ល្អណាស់ខ្ញុំប្រកាសជាជំរាបលោកពូណាបាទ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 ហើយចង់ប្រាប់យើងពីរឿងអីហ្នឹងអឺលោកពូអ่ะលោកពូដំណឹងល្អដំណឹងល្អណាស់ហឺមានរឿងអីកើតឡើងនោះមិនមែនទេមីឡាំងទូរស័ព្ទមកប្រាប់ថាពួកគេតាមរកគួយសៀងឃើញហើយអូតាមរកគួយសៀងឃើញហើយរកឃើញហើយប្រសើរណាស់ចឹងកូនស្រីនេះធ្វើការនៅក្នុងក្រុមហ៊ុនធានជាងរាល់ថ្ងៃមានម្ដងនោះអ៊ីហ្វុងនៅក្នុងក្រុមហ៊ុនបានជួបនាងហើយយល់ថាមាននិស្ស័យជាមួយនាងណាស់ហើយក៏បានអញ្ជើញនាងទៅផ្ទះឆុងទឹកតែទៀតផងនឹងណាអូនេះជាការប្រសើរណាស់ក្នុងពេលនេះតាមរកគួយសៀងឃើញអ៊ីហ្វុងនឹងជីងផឹងក្នុងនាមជាប្តីប្រពន្ធប្រកាសជាមានសង្ឃឹមស្រឡាញ់គ្នាដូចដើមវិញហើយត្រូវហើយបានជាមិញឡើងទូរស័ព្ទមកនិយាយថាថ្ងៃស្អែកចង់ឲ្យពួកយើងទៅហូបបាយជាមួយគ្នានឹងណាខ្ញុំក៏ប្រញាប់ទៅតៃប៉េតែម្ដងអឺអើយខ្ញុំសូវស្រួលខ្លួនទេឯងទៅជំនួសយើងទៅបានហើយលពូលពូមិនស្រួលខ្លួនខ្ញុំទៅម្នាក់ឯងចោលលពូយ៉ាងម៉េចកើតទៅឥឡូវចេះខ្ញុំប្រាប់ពួកគាត់ថាលោកពូមិនស្រួលខ្លួនពួកយើងមិនទៅទេហេឈប់សិនធ្វើយ៉ាងនេះមិនកើតទេបើជីងផឹងដឹងថាយើងមិនស្រួលខ្លួនទេនោះគេប្រកាសជាបារម្ភនឹងយើងណាស់ហើយអឺឯងទៅជំនួសយើងទៅហើយឆ្លៀតពេលនេះទៅពិនិត្យជីងសុងទៅមើលតើការបាត់ការចងចាំរបស់គេពិតឬមិនពិតអ្ហាបាទបាទបាទមីងឡាងជូនកុយសៀងនិងលោកពូលីងទៅវិញហើយកុយសៀងនិយាយថាគេចង់នៅជាមួយលោកលីងតទៅទីគេនឹងទៅមកគ្រួសារយើងទាំងសងខាអូនេះគឺជារឿងត្រឹមត្រូវណាស់យើងជាឪពុកម្ដាយបង្កើតតែលោកលីងជាឪពុកចិញ្ចឹមមានគុណធំខ្លាំងណាស់កុយសៀងគួរតែចេះគោរពគាត់ដែរណែខ្ញុំទៅក្រុមហ៊ុនវិញហើយយប់ណាស់ទៅហើយបងទៅក្រុមហ៊ុនធ្វើអីទីខ្ញុំយល់ច្បាស់ហើយ
គួយស៊ីទៅតែត្រឡប់មកវិញយើងមិនចង់ឲ្យនាងដឹងពីរឿងអាក្រក់នេះភ្លាមភ្លាមទេហេតុនេះហើយខ្ញុំធ្វើតាមគំនិតរបស់បងទៅសម្រោះសម្រួលជាមួយបងប្រុសដកពាក្យបណ្ដឹងពីខ្លារខិនចំណែកបងប្រាប់ខ្លារខិនឈប់ដេញដាល់ពីរឿងនេះយើងទាំងអស់គ្នាលាក់លៀមតទៅទីចាត់ទុកថារឿងទាំងនេះมันបានកើតឡើងតែចុះឡនណាណែអូអ៊ីហ្វុងអរគុណណាស់កុំអាលអរគុណខ្ញុំខ្ញុំក៏មានលក្ខខណ្ឌដែរនិយាយមកចុះឲ្យតែនាងរស់នៅជាមួយខ្ញុំតទៅទៀតលក្ខខណ្ឌអ្វីក៏ខ្ញុំយល់ព្រមនឹងនាងដែរខ្ញុំឲ្យបងសង់ផ្ទះមួយនៅខាងក្រោយសំណាក់សម្រាប់ខ្ញុំថ្ងៃក្រោយយើងមានឈ្មោះជាប្តីប្រពន្ធតែជាក់ស្ដែងមិនមែនជាប្តីប្រពន្ធដើម្បីកុំឲ្យកូនសង្ស័យខ្ញុំនឹងយកសំណាក់ថ្លៃបង្គំព្រះរៀបនៅខាងក្រោយហើយប្រាប់គេទៅថាពីនេះជាកន្លែងសម្រាប់យើងថ្លៃបង្គំព្រះបានហើយបានខ្ញុំយល់ព្រមប៉ុន្តែមានរឿងមួយខ្ញុំត្រូវតែនិយាយណារឿងអីទៅអ្នកនេះគេនិយាយប្រាប់យើងថាស៊ីហ្វុងពឹងពាក់គេយកភាគហ៊ុនរបស់នាងនៅក្នុងក្រុមហ៊ុនទៅប្រចាំធនាគារខ្ចីប្រាក់ច្រើនណាស់បើខ្ញុំស្មានមិនខុសទេរឿងនេះគឺប្រកាសជាចេញសុងបញ្ចុះបញ្ចូលឲ្យនាងធ្វើយ៉ាងនេះហើយដូច្នេះហើយតានាងគួរតែសួរបញ្ជាក់ស៊ីហ្វុងឬយ៉ាងម៉េចបងស្រីមនេះមកបងស្រីបងមករកខ្ញុំហ៎ប៉ុន្មានថ្ងៃនេះបងប្រុសយ៉ាងម៉េចទៅហើយមានការចងចាំឡើងវិញហើយណ៎បងសង់នៅតែអញ្ចឹង
នឹកអីមិនតាន់ឃើញទេសិវផងអាខ្ញុំឮថាលោកស៊ឺនិយាយប្រាប់យើងថាឯងយកភាគហ៊ុនរបស់ឯងបញ្ចាំនៅធនាគារខ្ចីប្រាក់ច្រើនណាស់ឯងកុំបន្ទោសលោកស៊ឺអីគាត់ខ្លាចឯងចាញ់បោកគេបានប្រាប់ខ្ញុំដោយលួចលះឯងប្រាប់ខ្ញុំតាមត្រង់មួយមើលឯងខ្ចីប្រាក់ច្រើនយ៉ាងនេះធ្វើអីឯងចង់ចាក់ចេញពីទីនេះជាមួយបងប្រុសខ្ញុំមែនទេពិតមែនហើយខ្ញុំចង់ចាក់ចេញពីទីនេះជាមួយបងសុងទៅកន្លែងណាដែលគ្មានអ្នកណាស្គាល់ពួកខ្ញុំព្រោះនៅអស់មួយជីវិតដែលស្ងៀមស្ងាត់ហេតុអីឯងមានគំនិតបែបនេះគឺបងប្រុសបញ្ចុះបញ្ចូលឯងឯងទោះជាបងសុងបញ្ចុះបញ្ចូលខ្ញុំក៏ដោយក៏ខ្ញុំយល់ថាគាត់ធ្វើយ៉ាងនេះសមហេតុផលខ្លាំងណាស់រឿងតំណោះពីមុនតែប្រមាណបើសិនជានៅប្រកាន់តទៅទៀតក៏អត់ប្រយោជន៍ដែរបើបងសុងមានអំណងចង់រស់នៅជាមួយខ្ញុំតទៅទៀតខ្ញុំគួរតែទៅជាមួយគាត់ឯងមិនខ្លាចបងប្រុសខ្ញុំក៏ហោះឯងទេបើសិនជាបងសុងម្ដងនេះឆ្លងកាត់ការស្លាប់រស់ច្រើនលើកទៅហើយនៅតែកុហកខ្ញុំទៀតនោះខ្ញុំក៏អស់ចិត្តដែរតើឯងមានដឹងថាចាញ់បោកបងប្រុសអីខ្លះឯងសោកចិត្តធ្វើអីខ្លះមិនថាបងសងបានធ្វើអីក៏ដោយវាជារឿងកន្លងផុតទៅហើយមានកិច្ចការខ្លះគឺមិនអាចកន្លងផុតទៅទេសិវផងខ្ញុំសូមអរឯងសូមឯងគិតពិចារណាឲ្យច្បាស់សិនខ្ញុំខ្លាចឯងស្ដាយក្រោយឯងប្រកាសជាស្ដាយក្រោយទេខ្ញុំដាច់ខាតពុំមានការសោកស្ដាយឡើយតាមពិតបងសុងគាត់បាត់ការចងចាំពេលនេះខ្ញុំគូតែសប្បាយចិត្តវិញមកមិនចឹងទេគាត់ប្រកាសជារស់នៅជាមួយខ្ញុំដល់ស្ងប់ស្ងាត់ណាស់បងគូតែយល់ហើយឯងពិតជាយល់ថាគាត់ពិតជាបាត់បង់ការចងចាំមែនឬមួយគ្រាន់តែជាការធ្វើពុតប៉ុណ្ណោះបើសិនជាគាត់ធ្វើពុតលោកបានន័យថាគាត់ចង់បំភ្លេចរឿងអតីតកាលទាំងអស់មិនចង់ដេញដោលតទៅទៀតហើយក៏មិនចង់នឹកឃើញដែរបងស្រីនេះក៏ជារឿងល្អដែរបងប្រយ័ត្នណាមកបងសងខ្ញុំមានដំណឹងល្អមួយចង់ប្រាប់បងយើងតាមរកគួយសៀងឃើញហើយគួយសៀងលោកប៉ាលោកប៉ាប្រហែលជានៅចាប់អារម្មណ៍ខ្លះគួយសៀងជាកូនស្រីរបស់លោកអ៊ំតាពីអាយុ2ឆ្នាំគេបាត់ខ្លួនទៅហើយអូពីមុនបាត់ខ្លួនឥឡូវតាមរកឃើញហើយមែនទេនោះប្រហែលជារកគួយសៀងឃើញបងស្រីនិងបងជិនភូមានការសប្បាយចិត្តហេតុនេះហើយពួកគេទាំងពីរអ្នកក៏ត្រូវគ្នាវិញអូក្នុងនាមជាប្តីប្រពន្ធត្រូវគ្នាគឺជាការល្អលពូអើលពូនៅចាំទេសង្សារខ្ញុំលីជិញណាលពូសុំជូនប៉ាលពូឲ្យឆាប់ជានេះលីជិញទិញជូនលពូអើមកលេងបានហើយចាំបាច់គូសុំធ្វើអីអរគុណណាបងសុំ
បងស្រីព្រោះតែជប់លៀងតាមរកុស៊ីនឃើញចង់ណាត់គ្រួសារយើងជប់ជុំគ្នាញ៉ាំបាយមួយពេលខ្ញុំបានសួរលោកគ្រូពេទ្យរួចហើយគាត់ថាក្បាលបងបានជាទាំងស្រុងហើយត្រូវស្រាយកណាត់បងអាចសុំច្បាប់ចេញពីពេទ្យបានបើអញ្ចឹងយើងអាចណាត់អាឡុងអាហានព្រមទាំងអ្នកនាងលីជីងជប់ជុំគ្រួសារតែម្ដងណាអូយល្អណាស់ល្អណាស់ខ្ញុំនឹងមិនជាគឺជាមិត្តល្អបំផុតខ្ញុំក៏គួរតែទៅអបអរសាទរនាងដែរនេះជាការល្អខ្ញុំនឹងឆ្លៀតពេលនេះស្ទងចិត្តពីផងនឹងជីងផឹងគេទាំងពីរមានប្រតិកម្មយ៉ាងណាអាម៉ាណោះនាងហុកតែហុកចំណីទៅហុកចំណីទៅណាមកបានជីងមកហុកទៅអឺណែនាងធំអ่ะណែប្រុសជីងសុងមកវិញហើយជីងបងជីងភូបងស្រីទីនេះជាកន្លែងណាបងប្រុសនេះជាផ្ទះប្អូនថ្លៃរបស់បងបងក៏ធ្លាប់នៅទីនេះដែរបងមានការចាប់អារម្មណ៍ខ្លះទេបងសុងខ្ញុំនាំបងដើរជុំវិញទីនេះមើលមើលបានតាមកមកមកពួកយើងអង្គុយតែនឹងអង្គុយតែអង្គុយតែអង្គុយតែលំចាស់មហោបរៀបចំចិត្តរួចរាល់ហើយបាននៅពេលដែលលពូមកដល់ពួកយើងនឹងចាប់ដើមហូបបាយតែម្ដងណាបាទមកហូបទៅហូបទៅហូបទឹកតែទៅណាមើលទៅអ៊ីហ្វុងនឹងលីជីងផឹងទុកថាគ្មានរឿងអីកើតឡើងប្រហែលជាពួកគេពិតជាថាខ្ញុំបាត់ការចងចាំតាមដូច្នេះអាកំបាំងទៅនេះប្រហែលជាចង់លាក់ជារឿងរហូតអ៊ំស្រីអ្ហាម្ដងសូមអរគុណអ៊ំស្រីដែលបានជួយអង្វរបាទមិនចឹងទេខ្ញុំនមៃជីគឺគ្មានឱកាសជួបគ្នាទៀតទេអរគុណមិនបាច់គួរសមទេថ្ងៃក្រោយឯងត្រូវតែចេះថ្នាក់ធ្នមគួយសៀងដឹងទេអូបាទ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 លោកមានក្រុមរបស់ខ្ញុំមើលទៅកាច់ណាតែជាស្ដែងពេលតាមឆ្លាញ់បងស្រីខ្ញុំពិតជាសុភាពណាពីផងអាខ្ញុំគិតថាចិនអ៊ីជាមួយនឹងគួយសៀងគឺពីអ្នកនេះសមគ្នាមែនហើយដូច្នេះហើយយើងគិតគូថារៀបចំមង្គលការឲ្យគេទៅហីមិនអាចធ្វើអញ្ចឹងបានទេគួយសៀងទៅតែមកវិញមិនយូរប៉ុន្មានខ្ញុំមិនដាច់ចិត្តឲ្យនាងរៀបការឆាប់យ៉ាងនេះទេខ្ញុំនឹងទុកនាងនៅក្បែរខ្ញុំ2-3ឆ្នាំទៀតសុខជាញាកូនស្ដាប់បានហើយនឹងកូនស្រីត្រូវតែនៅក្នុងផ្ទះបំរើប៉ាម៉ាក់មួយថ្ងៃមួយថ្ងៃកុំចង់ទៅរៀបការពេកតើមែនទេលោកប៉ាអ្នកណាថាខ្ញុំចង់រៀបការហើពួកយើងនិយាយគ្នារួចហើយតើអ្នកណានិយាយជាមួយបងមីឡាបងសុងខ្ញុំគិតថាយើងគួរតែឲ្យលីជីននិងអធានជាប់ពាក្យជាមួយគ្នាហើយទេម៉ាក់និយាយចុះនិយាយឡើងមិនក៏និយាយដល់រឿងខ្ញុំទៅវិញលីជីនបើសិនជាអាចជាប់ពាក្យជាមួយអធានម៉ាក់ក៏ចាប់បារម្ភដែរទុកឲ្យគេថែរក្សានាងទៅចឹងម៉ែសុកសុកមិនក៏ប្រកល់ខ្ញុំឲ្យទៅបងធានថែរក្សាធ្វើអីតាមម៉ាក់ចង់ទៅណាហ្នឹងលីជីនអ្នកមីងក៏ចង់និយាយថាគេទាំងអស់គ្នាគឺសុទ្ធតែមានជីគូយ៉ាងនេះហើយពួកយើងក៏មិនគួរណាចាញ់ពួកគេដែរលោកប៉ាឥឡូវចេះណាលោកប៉ាជាអ្នកអាកាត់ខ្ញុំនឹងស៊ូឈិញលោកប្រធានបងស្រីអធិធិជាមួយលីយិនរៀបចំពិធីមង្គលការរួមគ្នាទៅ
នៃមានខ្ញុំជាមួយឡងហានទៀតលោកពូខ្ញុំនឹងឡងហានចូលរួមពិធីមង្គលការរួមលោកពូមានការចំទាស់ទេខ្ញុំមិនចាំអ្វីទាំងអស់ប៉ុន្តែពួកឯងសុំយោបល់ខ្ញុំមានតែឯងកិច្ចភាពហើយណាសុំទោសខ្ញុំមកយឺតតែណាខ្លារខិនមិនបានចាំមកតែម្នាក់ឯងឯណាលោកពូលោកពូឈឺហើយនេះគាត់ឲ្យខ្ញុំមកជំនួសគាត់ដើម្បីអបអរសាទរអ្នកទាំងអស់គ្នាលោកពូឈឺហើយតែឈឺធ្ងន់ទេមិនអីទេតែលោកពូចាស់ពេកមិនចង់ធ្វើដំណើរហត់វែងឆ្ងាយក្រែងអស់កម្លាំងពេកណាអូកាប់ពិតគឺអញ្ចឹងទេមិនអីទេពួកយើងនឹងរកពេលនាំគួយសៀងទៅមើលគាត់នេះក៏ជាការល្អដែរមកពួកយើងចាប់ដើមពិសាបាយទៅណាបាទមកសំជើញមកអ្នកទាំងអស់គ្នាមកអ្នកទាំងអស់គ្នាលើកកែវឡើងមកអត់សំជើញមកសំជើញជើញជើញអឺខ្លារខិនណាពិតមែនថាជិនសុងបានការចងចាំប៉ុន្តែគេនឹងសៀវហ្វុងចង់ចរចាជាមួយនឹងឯងយើងគិតថាពួកឯងគួរតែឆ្លៀតពេលញ៉ាំបាយជួបជុំគ្រួសារយ៉ាងនេះពិភាក្សាគ្នារាល់ការដំណោះការពីមុនលុបបំបាត់ចោលតែម្ដងទៅពិតមែនហើយខ្លារខិនពួកយើងសុទ្ធតែជាគ្រួសារតែមួយសូមមេត្តាយល់អត់ខ្ញុំអត់ឱនដល់ជិនសុងទេកុំប្រកាន់គាត់អីតែបានទីបងសុងនេះអាយគឺខ្លារខិនមែនទេខ្ញុំបានលើកថាសៀវផងប្រាប់ខ្ញុំថាពីមុនខ្ញុំពិតជាធ្វើកិច្ចការមិនកប់បីចំពោះឯងហើយនេះហើយបានជាឯងចង់សម្លាប់ខ្ញុំពិតមែនតែពីនេះបាត់ការចងចាំភ្លេចហើយថាមានអ្វីកើតឡើងក៏ដោយតែខ្ញុំសុខចិត្តនៅចំពោះមុខអ្នកទាំងអស់គ្នាយកស្រាមកៅនេះសុំទោសឯងសូមឯងអភ័យទោសខ្ញុំផងបានហើយនាំគ្នាគូចចុះមកនាំគ្នាហូបបាយសុំជិញណាបងសុំមកសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត